ក្រសួងពាណិជ្ជកម្មនិងប្រគល់សិទ្ធិអ្នកនិពន្ធលើបទចម្រៀងចំនួន73បទជូនប្រពន្ធនិងកូនលោកស៊ិនស៊ីសមុទ្រក្រសួងពាណិជ្ជកម្មនៃប្រទេសកម្ពុជានឹងប្រគល់ឯកសារស្ដីពីសិទ្ធិអ្នកនិពន្ធលើបទចម្រៀងចំនួន73បទជូនភរិយានិងកូនប្រុសរបស់លោកស៊ិនស៊ីសមុទ្រដែលជាការផ្ដល់សិទ្ធិទាមទារស្របច្បាប់ជូនក្រុមគ្រួសារដែលជាស្នាដៃរបស់អធិរាជសម្លេងមាសរបស់លោកយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងពាណិជ្ជកម្មដែលមជ្ឈមណ្ឌលព័ត៌មានដើម7ទទួលបាននៅថ្ងៃទី12ខែធ្នូបានឲ្យដឹងថាកម្មវិធីនេះនឹងធ្វើឡើងនៅថ្ងៃពុធទី17ខែធ្នូវេលាម៉ោង 5 ល្ងាចនៅទីស្តីការក្រសួងពាណិជ្ជកម្មនៅថ្ងៃទី17ខែធ្នូលោកទេសរដ្ឋមន្ត្រីស៊ុនចន្ទថុលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកស្រីភឿងសក្កណានឹងប្រគល់ឯកសារស្របច្បាប់ជូនភរិយានិងកូនប្រុសរបស់លោកស៊ិនស៊ីសមុទ្រដើម្បីបញ្ជាក់ពីម្ចាស់កម្មសិទ្ធិអ្នកនិពន្ធលើការនិពន្ធបទចម្រៀងចំនួន73បទដែលជាស្នាដៃនិពន្ធផ្ទាល់របស់លោកស៊ិនស៊ីសមុទ្រផ្ទាល់តែម្ដងលោកទេសរដ្ឋមន្ត្រីស៊ុនចន្ទថុលនិងលោកច័ន្ទឆាយាកូនប្រុសលោកស៊ិនស៊ីសមុទ្រនឹងចូលរួមមកបកស្រាយបទចម្រៀងជាច្រើនបទដែលជាស្នាដៃនិពន្ធរបស់ឪពុកលោកក្នុងកម្មវិធីនេះនឹងមានការចូលរួមសម្ដែងពីតារាកិត្តិយសល្បីៗជាច្រើនទៀតផងដែរ